ថ <US> ្ងៃនាងនាងមានស្វាព្យាយាមនៅក្នុងការស្វែងរកកាស wireless សម្រាប់ទូរស័ព្ទដៃឆុតមែនតែនសម្រាប់អ្នកទាំងអស់គ្នាខ្ញុំចម្រាញ់យកឆាកកាសមួយណាដែលវាមានតម្ល ாய் សមរម្យហើយវាមានគុណភាពខ្ពស់សម្រាប់យកមកដាក់នៅក្នុង store ចឹងណា SIM Kstar អញ្ចឹងណែនាំអាចចូលឡាយបានសម្រាប់ផលិតផលដែលໃຊ້ SIM Kstar យេដែរតែឆែកដនខ្ញុំអត់ទាន់មានកាសមួយណាដែលវាត្រូវចិត្តអញ្ចឹងណាប៉ុន្តែថ្ងៃនេះគឺយើងមានកាសមួយដែលត្រូវចិត្តហើយអ្នកទាំងអស់គ្នាដែរណែនាំតាញស្រູ້ខ្ញុំថាបងមានកាស gaming មួយណាដែល recommend សម្រាប់ទូរស័ព្ទដៃដែលវាគាត់បាល់តែឡាយវាសមរម្យអញ្ចឹងណាហើយគ្នាយើងស្គូរហូតខ្ញុំអត់ដែរបានទៅ heen recommend ដោយសារតែខ្ញុំតែអត់ទាន់ត្រូវចិត្តវាអត់ទាន់មានកាសណាមួយដែលវាត្រូវចិត្ត សោះហ្មងណាចាប់ខ្ញុំប្រាប់អ្នកទាំងអស់នេះថ្ងៃនេះគឺជាថ្ងៃណារោងចាំបានមកដល់ហើយយេពីព្រោះថាកាលមុនខ្ញុំបានតេះដែរតែដល់ពេលខ្ញុំតេះមកខ្ញុំតិញមកញាក់ត្រូវចិត្តຕົកចោលតិញមកត្រូវចិត្តຕົកចោលគ្រាន់តែតិញកេះមកតេះហ្នឹងអស់ចង់4-500ឯណអ្នកទាំងអស់នេះដើម្បីចម្រាញ់យកប្រាក់មួយណាដែលវាសាក់សំសម្រាប់គូទៅដាក់លក់ចេញពី CMK Store ទៅណាពីព្រោះថានៅក្នុងប្រាក់មួយមួយដែលខ្ញុំចេញពី CMK Store ទៅខ្ញុំមកដែរឲ្យធ្វើអតិជនមួយណាគាត់ តោះចិត្តទេពីរបស់សិតតឆ្លងកាត់ការតេសនឹងរបស់ខ្ញុំប្រើផ្ដัวខ្លួនទាំងអស់បាទខ្ញុំដាក់លក់ពេលដែលខ្ញុំ start up មកនេះខ្ញុំច្នៃដើមតុនវិញច្រើនក៏ប៉ុតមែនប៉ុន្តែខ្ញុំចង់បានរបស់មួយឲ្យវា quality សម្រាប់ឲ្យយើងដាក់លក់ទៅយើងត្រូវចិត្តមកតិចចុះណាចង់ឲ្យខ្ញុំនៅតែ chief hot ពី بلا ចទៅដែលនៅក្នុងពួកនេះសម្រាប់ gaming ពីរបស់របស់ بلا ចនេះអាចបានដឹងហើយសិតសឹងតែមានគុណភាពខ្ពស់មែនតែនជាក់ស្ដែងដូចកំហាទូរស័ព្ទចឹងខ្ញុំសួរថាបងប្អូនមួយណាដែលទិញ بلا ចសម្រាប់ជាលក្ខណៈ cooler fan ដែលទៅពីខ្ញុំឲ្យ ទោះយ៉ាងណាហើយអាចបើកខមមិនបានទេចង់រកអ្នកតោះចិត្តហ្មងបើស្អាតតើអត់មានអ្នកគេតោះចិត្តសោះអើប្របបងប្អូនដែលបានទិញយកទៅប្រើគឺដឹងថាវាយ៉ាងម៉េចទេខ្ញុំអត់ចាំបាច់ទៅបិទជាក់ឲ្យខ្ញុំ show up time ឯងណាអញ្ចឹងកុំអោយខាតពេលយូរថ្ងៃនេះគឺយើងមក review ជាមួយនឹងកាស gaming PleiShack Lucifer T4 ដែលខ្ញុំនឹងកាត់ video បន្ថែមឲ្យមើលអញ្ចឹងចង់ដឹងថាកាសមួយនេះវាមានលក្ខណៈពិសេសមកខ្លះ Let's get into the បាទអ្នកបងដឹងហើយថា PlayStation Lucifer T4 វាមានចំណុចពិសេសពិសេសច្រើនមែនតែនហើយញាតិទាំងអស់នេះបងយើងមិននិយាយពីរូបរាងរបស់វាគ្រាន់តែយើងឃើញភ្លាមពីថ្ងៃណាក៏យើងដឹងថាវាគឺជាប្រភេទកាសមួយដែលជាប្រភេទ Gaming ដែរតាំងមករបស់វាយើងគ្រាន់ឃើញប្រអប់របស់វាក៏ដឹងថាជាប្រភេទ Gaming ដែរប៉ុន្តែបុកនេះគឺយើងសាកប្រើសាកដោយ Thai <laughs> C វាមិនមែនសាកតាមរយៈ ឃើញប្រអប់ចឹងពេលលោសាក់តាមបាយឡេសមែនទេមកអាចធ្វើអញ្ចឹងបានព្រោះកាលណាយើងដាក់វាអញ្ចឹងពេកតម្លៃវាក៏វាកាន់តែថ្លៃចាំដល់បែចឹងសាក់ខ្សែទៅអ្នកនរគ្នាក៏បានដែរអញ្ចឹងចំណុចពិសេសរបស់វាគឺវាឆុតមែនតើលើនេះឃើញយកយងបោះវាចឹងនេះអូយងបោះវានេះអូយងបោះកាសអ្នកនរគ្នាខាងឆ្វេងខាងស្ដាំហើយកាសហ្នឹងអឺគ្រាន់តែយើងឃើញពីចង្ងាយហើយបងខ្ញុំថាពី gaming ដេសាតៃរុករៀនរបស់វាគឺវាមាន mode បែបអសតដែលវាមានជាទ្រងអសអេសជា logo តំណាងឲ្យ بلا ឆាក់ទៀតហើយអសហ្នឹង អឺយើងឃើញយល់អញ្ចឹងបាត់មែនតែនៅអងបាច់ខ្លាចថាអូប៉ះទៅតិចឈឺឈីអើកាអញ្ចឹងយ៉ាវាមានជောរបស់វាសម្រាប់ធ្វើការដោដល់បីជំនឿសម្រាប់អ្នកទាំងអស់គ្នាតម្រូវទេជធំនិងទេជតូចនិងទេជកម្រិតកណ្ដាលដែលការផ្លាស់ប្ដូរជောមួយនេះគឺចំនួយមែនតើជាប្រភេទអ្នកដែលមានទេជធំៗនេះតិចខ្លាចថាអូប៉ះទៅអ្នកមានទេជតូចពេកតិចខ្លាចថាប៉ះទៅត្រូវទាំងអស់ពីព្រោះ we មានជ័រវា3ជម្រើសសម្រាប់អ្នកនរអននេះនៅក្នុងការស្ពើការផ្លាស់បដូរវាយ៉ាស់បើសួរថាតើជ័រហ្នឹងពេលដែលផ្លាស់បដូរទៅវាមានគុណភាពយ៉ាងម៉េចដែរជ័រហ្នឹងតិចគេដាក់កស៊ូដាក់អីចឹងហ្នឹងមែននេះអឺជ័រហ្នឹងគឺនៅពេលដែលយើងពាក់វាទៅគឺវានឹងសាក់សំជាមួយតែជិះរបស់យើងមែនតើអ្នកនរអននេះតាំងពេលដែលយើងពាក់ទៅយើងនឹងមានអារម្មណ៍ថាវា comfort មែនតើ we have nine ល្អប៉ុន្តែវាជាល្អសពចំណុចមួយហ្នឹងហើយបងខ្ញុំចង់ស្ពើបងប្អូនថា អរអាចស about... mm -hmm. ្ដ so, no ាប់ស yeah. no mm -hmm. no uh, no ំឡេងវ no ាបាន okay, ច okay, ្បាស់វាល្អសឹងតែពេលដែលយើងស្ដាប់ទៅអត់មានសំឡេងរំខានពីខាងក្រៅទេអ្នកអើយពីព្រោះវាជាប្រភេទស្ពតដែលតឹងត្រជាក់ស្រួលស្វត្តតឹងណែនចំណុចពិសេសរបស់វានៅសម្រាប់កាសមួយនេះបាទអានេះខ្ញុំនិយាយពីរឿងអត់ហើយអញ្ចឹងបាទខ្ញុំនិយាយពីចំណុចពិសេសរបស់វាចំណុចពិសេសរបស់វាបើអ្នកអត់នេះឃើញក្នុងប្រអប់យើងគឺយើងបើកមកយើងនឹងឃើញឱកាសយើងនឹងឃើញជ័រសម្រាប់ដោហើយយើងនឹងឃើញខ្សែថៃស៊ី ហើយយើងនឹងឃើញសិភៅណែនាំរបស់វាដែលមានកម្រាស់អឺ craft មែនតើនរអនរបស់វាមានមុខងារច្រើនហើយយើងនឹងឃើញពីអឺ Yeah អនេះគេហៅថាសម្រាប់លិខិតបញ្ជាក់ថាផលិតផលមួយហ្នឹងគឺពិតជារបស់ផលិតចាក់ពិតមែនជាមួយនឹងការ warranty ក៏ដូចជាការ support ជាដើមតាមរយៈ email អីចឹងទៅ Yeah អញ្ចឹងចំណុចពិសេសរបស់កាសនេះវាមានដល់ទៅ6ចំណុចអ្នកនរអននេះវាមានដល់ទៅ6ចំណុចចំណុចទី1គឺ អ uh, ឺ let lethan say ba via lethan say ba via គឺវាត្រឹមតែ 35ms តែបំណោះជា ultra low នៅណោះដែលធ្វើឲ្យការស្ដាប់របស់អ្នកទាំងអស់គ្នាខ្ញុំអាចនិយាយបានថាអមខ្លាំងមែនទែនបងជាវិសេសវាដែលវាអាចជំនួយឲ្យយើងការលេងហ្គេមរបស់យើងនឹងគឺស្ដាប់កាន់តែច្បាស់អ្នកដែលចូលចិត្តលេងហ្គេមបាញ់គ្នាអីហ្នឹងអ្នកនរនេះអញ្ចឹងនៅពេលដែលយើងហ្គ្រីហ្វាយហ្នឹងពេលដែលយើងលេងទៅគឺវាអមហੂមិនទេ ហើយសម្រាប់ការសាកថ្មរបស់វាគឺស្ដាប់បានរហូតដល់24ម៉ោងដែរដល់ប៉ះយើងយកចេញពីខាងខក្រៃប្រអប់ពីមកអញ្ចេះពេលយើងយកយកវាចេញមកអញ្ចេះអញ្ចឹងខាងខក្រៃហ្នឹងគឺវាស្ដាប់បាន6ម៉ោងខាងក្នុងប្រអប់អឺ8ញាប់ម៉ោងថែមអញ្ចឹងវា24ម៉ោងដែរយើងស្ដាប់ម្ដងគឺបានអឺ6ម៉ោងអ្នកនរធានាអឺ left and right ខ្ញុំដាក់ខោនេះវាមាន left និង right របស់វា som ទៅ យើងអាចស្ដាប់រហូតដល់ទៅ24ម៉ោងសម្រាប់នៅក្នុងប្រអប់មួយនេះនេះពេលដែលយើងដាក់វានៅក្នុងទាជអ្នកនរនេះយើងនឹងមានអារម្មណ៍មួយថាអូចាំមើលខ្ញុំបាក់វាមើលណាអានេះរ៉ៃគេមាន laptop មាន right ហ្នឹងទៅអញ្ចឹងពេលដែលយើងដាក់វានៅក្នុងទាជយើងនឹងមានអារម្មណ៍ថាយើងដូចសិតនៅក្នុង studio ទៅអ្នកនរនេះខ្ញុំស្ដាប់ព្រលែងសំបីព្រលែងខ្ញុំនិយាយខ្លួនឯងក៏ខ្ញុំស្ដាប់ចាំលើ channel បានយើងដាក់វាក្នុងរបជាទៅយើងមានរោយើងក្នុង state ຢູ່ចឹងមិនថាបងប្អូនកំពុងស្ដាប់នៅទីណាកណ្ដាលវាផ្សេងនៅកំពុងជិះម៉ូតូជិះឡានអីក៏យ៉ាហ្វាយបញ្ហារបស់នឹងគឺអត់មានករใดបារម្ភអីទេហើយសម្រាប់ไมค์របស់ we ខ្ញុំបង test ឲ្យអ្នកនរអើយមើលពីព្រោះไมค์របស់ we ពេលដែលយើងនិយាយទូរស័ព្ទ super clear ដែលគេនិយាយว่า super clear នរអើយគឺច្បាស់ល្អមែនទេពេលដែលយើង record សំឡេងពេលអីចឹងណាយ៉ាអឺនេះគឺជាការ test អឺសំឡេងដែលចាប់ពីไมค์ទៅអ្នកនរអើយ ខ្ញុំចង់ឲ្យវាបានច្បាស់អត់វាអាចស្ដាប់បានថាអូសឡេងដែលខ្ញុំនិយាយតាមរយៈការចាក់មកទៅលើកាសមួយហ្នឹងថាវាគុណភាពមិនខ្ញុំអាចបន្លោះថា super clear មិនចា៎ដល់អរអាចទៅសំស្អាតស្ដាប់មើលទៅពីព្រោះអូ بلو ធូរបស់វាគឺជាលក្ខណៈ5.2ហើយសម្បត្តិនិយាយពី waterproof waterproof វាជាលក្ខណៈ IPX5 IPX5 នេះមានន័យថាម៉េច iP5 នេះមានន័យថាវាស្ថិតនៅក្នុងប្រភេទ IPX6 និង IPX7 អញ្ចឹងទៅវាអាចការពេលជម្រាបទឹកល្មមๆបានដោយរបៀបថាសាចទឹករបៀបថាពេលភ្លៀងពេលអីមកត្រូវតិចតុចអត់អីណាបន្តែក៏ញើពេលទៅត្រាំក្នុងទឹកឬមកបោះចូលក្នុងទឹកឬមួយក៏គប់ចូលក្នុងទឹកឬមួយក៏ញើយកទឹកមកស្រោចពីលើអាហ្នឹងកាសណាក៏អាចធប់បានពីប្រភេទពួកកាសワイヤレスអាចធប់បានក្រុម iP5 ឬមក iPX iPX5 iPX អឺសាច់អេអ្នកននិយាយទៅចាក់ស្ដាយគឺมันអាចຕົកបានខ្លាំងណាស់ពីព្រោះគេអាចព្រោះបច្ចេកជារបស់តែនឹងឯងក្រោយគេអាប់តាមហ្អចឹងតែចឹងការស្ដាប់ទៅលើ Lucifer T4 នេះវាមានអឺពីរបែបអ្នកនមួយបែបគឺគេហៅថាជាលក្ខណៈ Studio Mode Studio Mode នេះសម្រាប់អ្នកដែលចង់ចូលទៅស្ដាប់ជំនាញស្ដាប់អីណាយរបៀបហ្នឹងអឺពេលដែលយើងស្ដាប់ទៅក៏យើងមានអារម្មណ៍ថារបៀបហ្នឹងបាក់បត់ណាស់ដែលវារៀងបាក់បុកទៅអ្នកនកតស្រីខ្ញុំប្រៀបអស់ស្ដាយក្រោយអ្នកនឲ្យ មួយទឹកគឺយើងអាចប្រជាលក្ខណៈ gaming mode បានអឺដែរយើងអាច스왑អាពីរមុខមាននេះគឺយើងគ្រាន់យើងអាកាសនេះវាប្រថាចនៅខាងមុខអាកឡាអសនៅខាងស្ដាប់នេះអញ្ចឹងយើងថាចបៃដងទៅវានឹងដូរទៅ gaming mode ថាចបៃដងមកវិញវានឹងដូរទៅកាន់អឺជាលក្ខណៈស្ទិតជាប់ mode វិញអញ្ចឹងដល់ពេលដែលខ្ញុំ review កាសហ្នឹងតើខ្ញុំមិនដឹងថាអឺដាក់សម្លេងឲ្យនៅស្ដាប់មិនទេពីរបស់កាសវាមិនដូចបាសទេអញ្ចឹងយកដឹងថាត្រូវ record សម្លេងនៅស្ដាប់មិនតែខ្ញុំអាចនិយាយបានថាខ្ញុំ test មុនហី អរខ្ញុំពင်ចិត្តខ្លាំងមែនទែនមុនខ្ញុំយកប្រដាក់មកនេះមកបោះហាងជូនអ្នកទាំងអស់នេះខ្ញុំអាចធានាបានថាខ្ញុំអាចឲ្យបងប្អូនខកចិត្តជាមួយនឹង Lucifer T4 នេះអ្នកទាំងអស់នេះហើយកាសនេះនឹងចូលស្តុកនៅពីសប្តាហ៍ក្រោយអនៅក្នុង GMK Store ដែលបងប្អូនអាចធ្វើការសាកសួរបានមែនបានហើយ local review របស់ខ្ញុំទៅវាមានចំណុចខ្លះដែលខ្វះខាតចឹងណាពីព្រោះខ្ញុំអាចនឹងភាំងនៅចំណុចខ្លះញោមបានប្រាប់អ្នកទាំងអស់នេះចឹងអ្នកណអាចសាកសួរខ្ញុំបានតាមបានហើយសម្រាប់បងប្អូនដែលទស្សនាវីដេអូមួយនេះហើយបងប្អូនធ្វើការកក់មុនពីព្រោះកាសនេះនឹង មើលវីដេអូនេះកក់មុននៅក្នុង JMK Store អ្នកទាំងអស់នេះនឹងទទួលបានការបញ្ចុះតម្លៃចំនួន5%អញ្ចឹងអ្នកអរបងអ្នកមើលវីដេអូមួយនេះហើយអាច screenshot ទៅថាញោមបានមើលវីដេអូនេះញោមចង់កក់កាក់នេះចូលទៅក្នុងផេករបស់ញោម JMK Store ហ្នឹងហើយប្រាប់ទៅគឺញោមទទួលបានការបញ្ចុះតម្លៃចំនួន5%ហើយកាក់នេះនឹងចូល stock នៅពីសប្ដាក្រោយអ្នកទាំងអស់គ្នា ខ្ញុំអត់ទាន់ទៅយូយូអោបពីថាច់វាក៏ខ្ញុំអត់ទាន់បាននេះទេទៀតខ្ញុំខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះពីចាស់របស់ប្រះជំន ुन ថាច់របស់វាសូអានិវេអរគុណអ្នកដែលសម្ការតាមមាន់វីដេអូមួយនេះជុកនេះនៅវីដេអូក្រោយបាយ